បាទអរគុណទស្សនិកជនហើយជាបន្តយើងមកចាប់អារម្មណ៍ព័ត៌មានខេត្តឧត្តរមានជ័យអាដាមប៉ែងកុសលបានសួរសុខទុក្ខបងប្អូនពលករខ្មែរដែលអាញាធរថៃបញ្ជូនត្រឡប់មកវិញតាមច្រកអន្តរជាតិអូស្មាច់នៃខេត្តឧត្តរមានជ័យបាទនៅព្រឹកថ្ងៃ15កុម្ភៈឆ្នាំ2021អាយដាមប៉ែងកុសលអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបានអញ្ជើញសួរសុខទុក្ខបងប្អូនពលករខ្មែរដែលអាញាធរថៃបញ្ជូនត្រឡប់មកវិញតាមច្រកទ្វារអន្តរជាតិអូស្មាច់ដើម្បីដឹងអំពីសុខទុក្ខគណៈអាញាធរខេត្តនិងមន្ត្រីសុខាភិបាលដឹកបញ្ជូនពួកគេមកធ្វើចតលិស័ក14ថ្ងៃនៅបណ្ដូលសំចោះចតលិស័កនៅក្នុងខេត្តជាមួយនឹងការសាក់សួរសុខទុក្ខអាដាមប៉ែងកុសលក៏បានណែនាំឲ្យបងប្អូនពលករចេះយោគយល់បាទមេត្តាយោគយល់ដល់អាញាធរខេត្តនិងក្រុមការងារចតលិស័កនិងអង្គភាពគ្រប់ស្ថាប័នដែលបានខិតខំបម្រើជូនដល់បងប្អូនដែលបានត្រឡប់មកពីប្រទេសថៃហើយត្រូវសំចតធ្វើចតលិស័កនៅទីនេះចំនួន14ថ្ងៃទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងរាជរដ្ឋាភិបាលដែលមានសេចក្តីអគ្គមហាស្នាបតីទីជួនសានជាប្រមុខដើម្បីក៏ឲ្យមានការចម្លងជំងឺ COVID-19 ចូលមកក្នុងសហគមន៍នៅក្នុងឱកាសនោះដែរអាដាមអភិបាលខេត្តឧត្តរមានជ័យក៏បានថ្លែងសរសើរចំពោះលោកឧត្តមសេនីតូហ៊ួតសុធីស្នងការដ្ឋាននគរបាលខេត្តឧត្តរមានជ័យដែលបានខិតខំរៀបចំកម្លាំងនគរបាលឲ្យពង្រឹងការយាមកាមគ្រប់ច្រកសំខាន់ៗក៏ដូចជាច្រករបៀងព្រំដែនតូចៗមិនឲ្យពលករលួចឆ្លងដែនខុសច្បាប់ចេញចូលកម្ពុជាទាំងថៃអំឡុងផ្ទុះការរាតត្បាត COVID-19 ពីសហគមន៍ខេត្តសមុទ្រសង្គមប្រទេសថៃជាមួយនេះអាដាមប៉ែនកុសលក៏បានអរគុណចំពោះទឹកចិត្តសប្បុរសធម៌របស់លោកវរៈស្នេតោចាប់សុខបណៈនីរងពោះនគរបាលអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិអូស្មាច់ដែលបានចំណាយនៅថវិកាផ្ទាល់ខ្លួនក៏ដូចជាគ្រឿងឧបភោគបរិភោគជាច្រើនជួយដល់កងកម្លាំងនគរបាលនិងបងប្អូនពលករនៅក្នុងការដោះស្រាយជីវភាពក្នុងដំណាក់កាលនៃវិបត្តិ COVID-19សូមបញ្ជាក់ថាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាឲ្យក្រសួងសុខាភិបាលនិងមន្ត្រីពាក់ព័ន្ធទាំងអស់ចាប់ផ្ដើមអនុវត្តវិធានការច្បាប់តាមអនុក្រឹត្យស្ដីអំពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់និងឆ្លើយតបការរាលដាលជាអន្តរជាតិនៃជំងឺនៅតាមច្រកចេញចូលឲ្យបានតឹងរឹងបំផុតចំពោះអ្នកព្យាយាមគេចវេសពីការធ្វើចតលិស័ក14ថ្ងៃបទបញ្ជានឹងការណែនាំដ៏ម៉ឺងម៉ាត់របស់ប្រមុខរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងតាមរយៈសារសំឡេងនៅថ្ងៃ15កុម្ភៈឆ្នាំ2021ម្សិលមិញហើយបទបញ្ជានឹងការណែនាំនេះបានធ្វើឡើងបន្ទាប់ពីពលករខ្មែរឆ្លងមកពីប្រទេសថៃមួយចំនួនបានព្យាយាមគេចវេសពីការធ្វើចតលិស័កដែលជាហានិភ័យធ្ងន់ធ្ងរនៅក្នុងការនាំជំងឺ COVID-19 ចូលទៅក្នុងសហគមន៍បើតាមសម្ដេចតេជោសម្រាប់អ្នកធ្វើចតលិស័កនេះក្នុងមួយថ្ងៃទទួលបានការឧបត្ថម្ភពីរដ្ឋាភិបាលចំនួន 20,000 រៀលអាហារ3ពេលដោយមិនគិតពីការឧបត្ថម្ភទឹកសុទ្ធឬក៏ការមីកញ្ចប់ក៏ដូចជាសម្ភារៈប្រើប្រាស់ដទៃទៀតនោះទេ